And Madrid គឺ ជា ក្រុម ទី 3 របស់ អេស្ប៉ាញ ដែល ហាល អើ នៅ ក្នុង ពាន រង្វាន់ UEFA Champions League. Club and Madrid បាន រង បរាជ័យ ក្រោម ថ្វី ជើង របស់ គូ ក្រហម RB Leipzig នៅ វគ្គ 8 ក្រុម ចុង ក្រោយ នៃ ពាន រង្វាន់ UEFA Champions League ដែល ធ្វើ ឡើង នៅ ក្នុង ទី ក្រុង Lisbon នៃ ប្រទេស Portugal ដោយ លទ្ធផល 1-2 ការ វាយ សម្រុក របស់ ក្រុម ទាំង 2 បាន កើត ឡើង ខ្លាំង នៅ តង់ ទី 2 ហើយ គ្រាប់ បាល់ នាំ មក ជា ការ សម្រេច បាន ដោយ កីឡាករ Dani Olmo នៅ នាទី ទី 50 មុន ពេល Sao Philippe មាន ឱកាស សុត បាល់ ពី នៃ 11 ម៉ែត្រ តាម ស្មើ 1-1 ប៉ុន្តែ នៅ នាទី ទី 88 ខ្សែ បម្រើ Thiller Adam ដែល ជា កីឡាករ ទៅ តែ បដូរ ចូល របស់ RB Leipzig បាន រក មួយ គ្រាប់ បន្ថែម ទៀត ជួយ ឲ្យ RB Leipzig ឡើង ទៅ វគ្គ 4 ក្រុម ចុង ក្រោយ បន្ទាប់ ពី បំបាក់ ក្រុម AD Madrid ក្នុង លទ្ធផល 2-1 គួរ បញ្ជាក់ ផង ដែរ ថា RB Leipzig ទើប តែ បង្កើត កាល ពី ជាង 11 ឆ្នាំ មុន ចំពោះ អ្នក ចាត់ ការ ទូទៅ របស់ គេ មាន វ័យ ត្រឹម តែ 33 ឆ្នាំ តែ ប៉ុណ្ណោះ Juventus đã xâm na ôi Barcelona tên dô Cristiano Ronaldo. Xe project Cristiano Ronaldo trở ban kỳ rì ca mọc thả mì. Bán sát nè khăn xâm na đèl Juventus bằng chún tờ can phía kỳ khăn club Barcelona sạc xa lư lạ tập hiếp đèl ách. Nôm dô group kê tờ chô ruộm chư mùi nâng Lionel Messi. Tạm cá chọp sai rộng bó nẹ xa bó đồ miên Espanh lúc. Chilem Belake ban ai đăng tha club Italy kompong rư bam ra đọc luôn chênh pi ka chamnai lui đọ thom praman chim 28 lien pound khnong muoy chnam samrap prach chnul robos Cristiano Ronaldo pol che kul dau samrap samral bantok chamnai neu sthanapheap covid 19 khlaing prap file sport lok Belake ban nyei tha Ronaldo គាត់ ត្រូវបាន ក្លឹប Juventus បញ្ជូន សំណើ ទៅ កាន់ ក្លឹប ទាំង អស់ រួម ទាំង Barcelona ផង ដែរ ដោយ ខ្ញុំ មិន ច្បាស់ ថា ក្លឹប អាច លក់ ចេញ ដោយ ជោគជ័យ ឬ អត់ នោះ ទេ ព្រោះ មិន ដឹង ថា មាន ក្លឹប ណា ហ៊ាន ចំណាយ លុយ ធំ ក្រាស់ ក្រែល បែប នេះ សម្រាប់ ប្រាក់ ឈ្នួល របស់ គាត់ ឡើយ គួរ រំលឹក ផង ដែរ ថា ក្រៅ ពី Barcelona ដែល បាន បញ្ជាក់ ខាង លើ Ronaldo ក៏ ជាប់ ពាក់ព័ន្ធ នឹង ពាក្យ ចាំ អារាម នៃ ការ ផ្ទេរ ទៅ កាន់ ក្លឹប ចាស់ Real Madrid ក្លឹប មហាសេដ្ឋី បារាំង PSG និង ក្លឹប នៅ ក្របខណ្ឌ សហរដ្ឋ អាមេរិក ផង ដែរ ស្របពេល ដែល កុងត្រាក់ របស់ លោក ជាមួយ នឹង សេះ បង្កង Juventus និង ផុត កំណត់ នៅ ក្នុង ឆ្នាំ 2022 ជា ពេល ដែល លោក ត្រូវ មាន អាយុ 37 ឆ្នាំ Messi prapukeng damlai chieng $1,000 min samatthaphiep to tang nang virus ban khpuo Lionel Messi trœu ban kirey ka tha khnong amlong kai riel dan nei chmuey covid 19 khnong pteh robos lok keu min praprah neu puk bongkop lekkhana pisess damlai $900 ឬ ជាង $1,100 សហរដ្ឋ អាមេរិក ពួក នេះ វា មាន សមត្ថភាព ក្នុង ការ សម្លាប់ មេរោគ នៃ COVID-19 ត្រឹម រយៈ ពេល 4 ម៉ោង ប្រសិន បើ មាន ករណី មាន មេរោគ ទុំ ជាប់ ទៅ លើ ពួក នោះ ការ បង្កើន ការ ប្រុង ប្រយ័ត្ន ខ្ពស់ បន្ថែម នេះ មិន មែន សម្រាប់ តែ រូប លោក ផ្ទាល់ ទេ ពោល គឺ សម្រាប់ ក្រុម គ្រួសារ ទាំង មូល ដែល មាន ភរិយា អ្នក នាង Antonella ក៏ ដូច ជា កូន តូច តូច Tango, Siro និង Matteo ផង ដែរ ប្រភព សារ ព័ត៌មាន ពី អេស្ប៉ាញ បាន ចុះ ផ្សាយ ថា ពួក នោះ មាន ឈ្មោះ ថា Tikmun ដែល វា បង្កប់ នៅ ប្រព័ន្ធ virus clean ដោយ វា អាច សម្លាប់ មេរោគ COVID-19 ដែល ទុំ ជាប់ នៅ លើ ផ្ទៃ នោះ ដោយ ប្រើ រយៈ ពេល ត្រឹម តែ 4 ម៉ោង ប្រសិន បើ មាន អ្នក ផ្ទុក COVID-19 មក អង្គុយ ឬ កេង លើ ពួក នោះ គួរ បញ្ជាក់ ផង ដែរ ថា ក្រៅ ពី Messi ក៏ មាន មិត្ត រួម ក្រុម របស់ គេ នៅ អាសង់ទី នោះ គឺ Sergio Aguero ដែល ប្រើ ប្រាស់ វា ផង ដែរ ហើយ កីឡាករ Saul Niquez នៅ ក្លឹប AD Madrid ក៏ ប្រើ ដូច គ្នា ដែល លោក គឺ ជា ឯកអគ្គ រដ្ឋទូត នៃ ផលិតផល នោះ ផ្ទាល់ តែ ម្ដង Neymar តាម ស្មើ កំណត់ ត្រាចាស់ របស់ Messi ដែល ខក ខាន មាន ចំនួន 12 ឆ្នាំ Neymar គឺ ជា ចំណុច សំខាន់ ដែល បាន ជួយ ឲ្យ ក្លឹប PSG មាន ឱកាស ឡើង ទៅ កាន់ វគ្គ ពាក់ កណ្ដាល ផ្ដាច់ ប្រត នៃ ពាន រង្វាន់ UEFA Champions League ក្រោយ បំបាក់ Atalanta ក្នុង លទ្ធផល 2-1 ក្រោយ ពី បាន ឈ្នះ Man of the Match ប្រចាំ ការ ប្រកួត កីឡាករ Brazil ក៏ ជាប់ ឈ្មោះ នៅ ក្នុង កំណត់ ត្រា ស្ថិតិ 1 ផង ដែរ ដោយ នោះ គឺ ជា ការ ញាក់ បាល់ ដល់ ជោគជ័យ នៅ លើ គូ ប្រកួត ដោយ Neymar ញាក់ បាល់ ផុត ពី ជើង គូ ប្រកួត ចំនួន 16 លើក នៅ ប្រកួត ទោល ផង ដែរ ហើយ វា គឺ ជា ស្ថិតិ 1 ដែល តាម ស្មើ កំណត់ ត្រា ចាស់ របស់ Lionel Messi ដែល ធ្លាប់ ធ្វើ បាន កាល ពី ខែ មេសា ឆ្នាំ 2008 នៅ ជំនួប Barcelona និង Man U ក្នុង ព្រឹត្តិការណ៍ UEFA Champions League គូ បញ្ជាក់ ផង ដែរ ថា PSG បាន ឡើង ទៅ កាន់ វគ្គ 4 ក្រុម ចុង ក្រោយ គឺ ជា ការ បង្កើត ប្រវត្តិ សាស្ត្រ ថ្មី ដែល ខក ខាន កាល ពី ឆ្នាំ 1994-95 website Malaysia មួយ សរសើរ ការ រៀបចំ ខ្លួន របស់ អនាគត ក្លឹប អាជីព Siem Reap United ថា គឺ ជា ក្លឹប ដូច នៅ អឺរ៉ុប website កីឡា ក្នុង ប្រទេស Malaysia មួយ បាន សរសេរ ថា មើល ការ រចនា គម្រោង ហាង លក់ វត្ថុ អនុស្សាវរីយ៍ របស់ ក្លឹប Siem Reap United នៅ ប្រទេស កម្ពុជា ដូច ជា ក្លឹប បាល់ទាត់ នៅ អឺរ៉ុប ពួកគេ និយាយ អំពី ការ រៀបចំ ខ្លួន របស់ ក្លឹប បាល់ទាត់ មួយ នេះ ត្រៀម លេង នៅ ក្នុង លីគ កំពូល កម្ពុជា នាពេល អនាគត website ដដែល បាន បន្ត ទៀត ថា បាល់ទាត់ ក្នុង ប្រទេស កម្ពុជា ចាប់ ផ្ដើម ផ្លាស់ ប្ដូរ មុខ មាត់ យ៉ាង គំហុក បន្ទាប់ពី
វត្តមានរបស់វីរៈបុរសបាល់ទាត់ជម្រើសជាតិជប៉ុនលោកគីស៊ីកេហុងដាដែលជាអ្នកចាត់ការទូទៅនិងជាគ្រូបង្វឹកក្រុមជម្រើសជាតិភាគច្រើនក្លឹបបាល់ទាត់នៅក្នុងប្រទេសកម្ពុជាមានការរៀបចំយ៉ាងល្អនៅហេដ្ឋារចនាសម្ព័ន្ធហើយក្លឹបដែលនឹងកើតឡើងក្នុងពេលអនាគតកំពុងតែខ្លាចជាចំណុចចាប់អារម្មណ៍គឺក្លឹបសៀមរាបយូណៃតេដដែលត្រូវបានគេមើលឃើញថាគឺជាក្លឹបបាល់ទាត់ថ្មីបំផុតដែលរៀបចំខ្លួនក្រុងនឹងចូលរួមក្នុងលីគកំពូលបាល់ទាត់កម្ពុជាអ្វីដែល website ខាងលើផ្ដោតសំខាន់ជាងគេនោះគឺរូបភាពហាងលក់វត្ថុអនុស្សាវរីយ៍បែប 3D របស់ក្លឹបខាងលើដែលបានប្រកាសគម្រោងកាលពីប៉ុន្មានថ្ងៃមុននៅក្នុងទំព័រ Facebook ផ្លូវការរបស់ខ្លួនហាងនេះមានទីតាំងនៅមុខកីឡដ្ឋាន SOU Stadium ដែលសាងសង់រួចរាល់កាលពីឆ្នាំមុនកីឡដ្ឋាននេះអាចផ្ទុកអ្នកទស្សនាបាន 5,000 នាក់ហើយត្រូវបានគេចាត់ទុកថាគឺជាកីឡដ្ឋានស្អាតជាងគេបំផុតនៅក្នុងខេត្តសៀមរាបលោក Asen Venture បានបដិសេធសំណើទៅដឹកនាំក្លឹបយក្សមួយនៅក្នុងអេស្ប៉ាញលោក Venture ត្រូវបានគេរាយការណ៍មកថាបានបដិសេធសំណើរបស់ក្លឹប Barcelona ក្នុងការទៅដឹកនាំជំនួសអ្នកចាត់ការទូទៅបច្ចុប្បន្នលោក Setien លោក Venture បានចាកចេញពីក្លឹបកំភ្លើងធំ Arsenal ក្នុងឆ្នាំ2018ក្រោយចំណាយពេល22ឆ្នាំនៅទឹកដី Emirates ហើយបច្ចុប្បន្នលោកកំពុងទំនេរពីការងារជាគ្រូបង្វឹកទន្ទឹមនឹងនេះបាសេឡូណាក៏កំពុងសម្លឹងរកមើលគ្រូបង្វឹកថ្មីដើម្បីមកជំនួសតំណែងលោក CTN ខណៈដែលរបាយការណ៍របស់កាសែត Le Temps Sport បានបញ្ជាក់ថាក្លឹបយក្សតំបន់កាតាឡានបានសម្លឹងឃើញលោក Venture ប៉ុន្តែអតីតគ្រូបង្វឹក Arsenal វ័យ70ឆ្នាំរូបនេះមិនព្រមទទួលសំណើរបស់បាសេឡូណានោះទេគួរឲ្យដឹងផងដែរថារដូវកាលនេះលោក CTN ដឹកនាំក្រុមបាសេឡូណាមិនសូវជាល្អឡើយជាក់ស្ដែងបាសេឡូណាទើបតែរបូតពាន La Liga ធ្លាក់ទៅលើដៃគូប្រជែង Real Madrid ជាមួយគ្នានេះក្រៅពីលោក Venture ក្លឹបយក្សស្ប៉ាញក៏នៅមានគោលដៅមួយរូបទៀតផងដែរពលគឺអតីតខ្សែបម្រើឆ្នាំប្រចាំក្លឹបរបស់នោះគឺលោកសាវីដែលបច្ចុប្បន្នកំពុងដឹកនាំក្រុមអាល់សែតនៅក្នុងលីគកំពូលកាតាអតីតប្រធានក្រុមជម្រើសជាតិរុស្ស៊ីដាល់អញ្ញាកណ្ដាលមួយដៃបែកភ្នែកក្រោយទទួលបានកាតក្រហមអតីតប្រធានក្រុមជម្រើសជាតិរុស្ស៊ីគឺកីឡាករស៊ីរូកូវត្រូវបានគេថតជាប់នៅក្នុងការប្រកួតក្រៅផ្លូវការមួយកាលពីថ្ងៃច័ន្ទដោយមានការផ្ទុះកំហឹងយ៉ាងខ្លាំងក៏បានដាល់អញ្ញាកណ្ដាលមួយដៃនិងទាត់មួយជើងបន្ទាប់ពីទទួលបានកាតក្រហមនៅក្នុងហេតុការណ៍នោះយើងមើលឃើញថាបន្ទាប់ពីអញ្ញាកណ្ដាលមិនឲ្យបាល់ពេលនឹងទីដោយរូបគេដួលនៅក្នុងតំបន់គ្រោះថ្នាក់របស់គូប្រកួតកីឡាករដែលធ្លាប់ជាប្រធានក្រុមជម្រើសជាតិរុស្ស៊ី57ប្រកួតរូបនេះបានដើរទៅតវ៉ាហើយក៏បានធ្វើការគំរាមថាប្រសិនបើឲ្យកាត់ក្រហមរូបគេនិងវាយអាញាកណ្ដាលរូបនេះជាមិនខានគាត់ជួនអាញាកណ្ដាលក៏បានឲ្យកាត់ក្រហមទៅកាន់ស៊ីរូកូវដែលជាហេតុធ្វើឲ្យរូបគេខឹងយ៉ាងខ្លាំងដោយបានដាល់អាញាកណ្ដាលរូបនោះមួយដៃនិងទាត់មួយជើងធ្វើឲ្យបែកភ្នែកខាងឆ្វេងយ៉ាងធ្ងន់គួរសមហើយបើតាមរបាយការណ៍បានឲ្យដឹងថាលោកអាញាកណ្ដាលរូបនេះក៏កំពុងតែព្យាយាមប្តឹងទៅសមត្ថកិច្ចផងដែរប៉ុន្តែខ្លាចថារូបគេនឹងអាចបាត់បង់ការងារដោយសារតែស៊ីរូកូវមានខ្សែបណ្ដាញធំច្រើនOzil ដាច់ខាតមិនកាត់ប្រាក់ខែឲ្យក្លឹបទោះមួយអាទិត្យបានកន្លះលានដុល្លារខ្សែបម្រើក្លឹប Arsenal កីឡាករ Mesut Ozil បាននិយាយកាលពីពេលថ្មីថ្មីនេះថាក្នុងនាមជាកីឡាករគេចង់ជួយណាស់តែទាល់តែឃើញថាក្លឹបនិងស្ថាប័នបាល់ទាត់ទាំងមូលជួបវិបត្តិហិរញ្ញវត្ថុដោយសារ COVID នេះមែនក្នុងនាមជាកីឡាករខ្ញុំចង់ជួយណាស់ក្នុងពេលលំបាកនេះតែទាល់តែនិយាយពីហេតុផលឲ្យបានច្បាស់លាស់សិនតែម្នាក់ម្នាក់ព្រមទាំងដឹងថាមានរឿងមិនច្បាស់លាស់និងចងល់ច្រើនណាស់លើរឿងកាត់ប្រាក់ខែប្រសិនបើច្បាស់ថាក្លឹបនិងស្ថាប័នបាល់ទាត់នឹងមានបញ្ហាលុយកាក់មែនខ្ញុំសុខចិត្តបរិច្ចាគនិងកាត់ប្រាក់ខែឲ្យច្រើនជាងគេតែនេះសកសកធ្វើអញ្ចឹងមិនដឹងថាជាយកលុយទៅណាទេខ្ញុំនៅមានគ្រួសារត្រូវមើលថែហើយជួយអ្នកដែលគេលំបាកមែនខ្ញុំដឹងថានិយាយវាមិនល្អចំពោះខ្ញុំតែខ្ញុំអត់ខ្លាចនឹងនិយាយអ្វីដែលត្រឹមត្រូវទេគួរបញ្ជាក់ផងដែរថាកាលពីខែមេសាឆ្នាំ2020កីឡាករនិងបុគ្គលិករបស់ Arsenal ឯកភាពកាត់ប្រាក់ខែចំនួន 12.5% ជួយក្លឹបដោយសារតែមានវិបត្តិហិរញ្ញវត្ថុក្នុងអំឡុងពេល COVID-19ព្រីមៀរលីកលុបការសម្រាករដូវកាលរងាក្របខ័ណ្ឌអង់គ្លេសព្រីមៀរលីកបានលុបចោលការសម្រាករដូវកាលរងារបស់ខ្លួនសម្រាប់រដូវកាល 2020-2021 ដោយសារតែការកកស្ទះនៃការប្រកួតដែលបណ្ដាលមកពីការឆ្លងរីករាលដាលនៃជំងឺ COVID-19 យុទ្ធនាការដែលនឹងមកដល់ឆាប់ៗនេះនឹងមានរយៈពេលខ្លីជាង5សប្តាហ៍ជាងរដូវកាលស្តង់ដាពីព្រោះចុងរដូវកាល 2019-2020 បានបញ្ចប់ទៅយឺតទៅហើយកាលពីរដូវកាលមុនៗក្រុមនីមួយៗមានមួយចុងសប្តាហ៍និងមួយ
ពីសប្តាហ៍ពេញសម្រាប់នៅខែកុម្ភៈនៅពេលសម្រាប់ត្រូវបានសមាគមបាល់ទាត់អង់គ្លេសនិយាយថាវានឹងផ្តល់ផលប្រយោជន៍យ៉ាងច្រើនដល់ក្លឹបនិងជំរុញជាតិមុនពេលយុទ្ធនាការយូរ៉ូឆ្នាំ2026ដោយសារតែការផ្ទុះនៃវីរុសកូវីដ-19 ក្តីសង្ឃឹមថាសម្រាប់ត្រូវបានបំផ្លាញចោលដោយសារតម្រូវការក្នុងការប្រកួតប្រជែងនៅក្នុងស្រុកចំនួន3បូករួមការប្រកួតក្លឹបអឺរ៉ុបនិងការប្រកួតអន្តរជាតិនៅក្នុងរដូវកាលដែលបានកាត់បន្ថយ
ជាអ្នកចាំទីពីអៅលេខ1ក្នុងរដូវកាលក្រោយរៀលម៉ាឌ្រីតនិងដំឡើងកីឡាករកូតូជាអ្នកចាំទីពីអៅលេខ1ក្នុងរដូវកាលក្រោយនេះបើយោងតាមការចុះផ្សាយរបស់ម៉ាកាកូតូធ្លាប់ត្រូវបានក្លឹបខាងលើចង់ដំឡើងឲ្យក្លាយជាអ្នកចាំទីពីអៅលេខ1ម្ដងរួចមកហើយកាលពីឆ្នាំមុនតែខាងឡាលីហ្កាមិនឯកភាពយ៉ាងណាចំពោះលើកនេះរៀលម៉ាឌ្រីតសង្ឃឹមថានឹងបានដំឡើងគេនិងក្រុមប្រកាសជាផ្លូវការក្នុងរដូវកាលខាងមុខនេះ គួរបញ្ជាក់ផងដែរថាគូតបានមកលេងនៅរៀលម៉ាឌ្រីតជាអ្នកចាំទីពីអៅលេខ13ចាប់តាំងពីឆ្នាំ2018ដោយនឹងត្រូវបញ្ចប់កុងត្រាក់វិញនៅឆ្នាំ2024ខាងមុខនេះ បង្ហាញក្លឹបកំពូលទាំងដប់ដែលចៃលួយច្រើនបំផុតទៅលើប្រាក់ឈ្នួលកីឡាករក្នុងក្រុមនៅលើពិភពលោកបាសេឡូណាបានខ្លាចជាក្លឹបធំបំផុតនៅលើពិភពលោកដែលបានចៃលួយយ៉ាងច្រើនបំផុតដើម្បីចុះហត្ថលេខាលើកីឡាករកំពូលជាច្រើនក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះហើយមូលហេតុចម្បងដែលធ្វើឲ្យក្លឹបយក្សនៅក្នុងអេស្ប៉ាញមួយនេះចុះហត្ថលេខាមកអត់សំចៃនេះក៏ព្រោះតែពួកគេត្រូវការរុកអ្នកជំនួសតំណែងដ៏ស័ក្តិសមមួយ
F Betisai ban bang hang tha club nei La Liga chamnai pra rohot dol 9.37 lien pound samrap kailakor knong krom mneak chi mathyum doy laik khang krom nih keu chi banchi chmuoh krom kampul kampul tieng 10 dal ban chamnai chi mathyum samrap kailakor mneak neu knong krom chran bamphot nei leup piphop lok ti 10 Arsenal 4.78 lien pound kailakor rok chamnol chran cheng ke nu keu Ozil ti 9 Atletico Madrid 5.35 lien pound kailakor dal rok chamnol chran cheng ke keu Jen Oblak ti 5 Liverpool 5.51 lien pound kailakor rok chamnol chran cheng ke bamphot nu keu Salah ti 5 Manchester United 6.12 lien pound kailakor rok chamnol chran cheng ke keu David De Gea ទី6 Bayern Munich 6.19 លានផោនកីឡាកររកចំណូលច្រើនជាងគេបំផុតនោះគឺ Robert Lewandowski ទី5 PSG 6.8លានផោនកីឡាកររកចំណូលច្រើនជាងគេបំផុតគឺ Neymar ទី4 Manchester City 6.98 លានផោនកីឡាកររកចំណូលច្រើនជាងគេបំផុតគឺ Kevin De Bruyne ទី3 Juventus 7.71លានផោនកីឡាកររកចំណូលច្រើនជាងគេបំផុតគឺ CR7 ទី2 Real Madrid 8.5លានផោនកីឡាកររកចំណូលច្រើនជាងគេបំផុតគឺ Gareth Bale ចំណែកឯទី1គឺ Barcelona 9.37លានផោនកីឡាកររកចំណូលច្រើនជាងគេបំផុតគឺ Lionel Messi